បាទអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់អំពុំមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទបាទនេះជាវីដេអូថ្មីមួយទៀតបាទដែលថតផ្ដិតនៅសកម្មភាពជាងបាទកំពុងតែធ្វើផ្ទះជូនទៅដល់ក្មួយក្មួយកំព្រាទាំង4រូបបាទឃើញថាផ្ទះដែលបានធ្វើនេះគឺរួចរាល់ជាស្ថាពរ 100% ហើយអំពុំមីងបាទគឺរួចរាល់ហើយបាទនៅឡើយតែខ្ញុំនឹងធ្វើដំណើរបាទដើម្បីទៅកាន់ខេត្តសៀមរាបដើម្បីធ្វើពិធីឡើងផ្ទះបាទនឹងប្រគល់ផ្ទះជូនទៅដល់ក្មួយក្មួយទាំង4បាទហើយអំពុមីក៏បានឃើញផ្ទះបាទដែលមានទំហំ4x7បាទធ្វើដោយពណ៌សង្កសីនោះគឺពណ៌ទឹកប៊ិចបាទដោយសារតែខាងបងបងអាញាធរដែលគាត់មានសមត្ថកិច្ចនៅទីនោះក៏គាត់បានតម្រូវបាទតម្រូវឲ្យប្រើពណ៌ទឹកប៊ិចបាទប្រើពណ៌ទឹកប៊ិចបាទពីព្រោះផ្ទះរាល់ដងខ្ញុំតែងតែប្រើពណ៌សពណ៌បៃតងអញ្ចឹងណាអំពុមីងបាទដល់ឡើយថ្ងៃនេះគឺប្រើពណ៌ទឹកប៊ិចតាមសំណុំពណ៌របស់បងបងបាទបាទអញ្ចឹងឃើញថានៅតែមិនភ្លេចបាទនៅតែមិនភ្លេចអំពីទឹកចិត្តមហាសប្បុរសមហាធំធេងរបស់លោកតាប្រាក់សុផុនលោកយាយគីកំសានបាទកូនប្រុសប្រាក់សុខវាសនាចៅប្រុសជេកັບបាទនឹងចៅស្រីខលយានិងម្ដាយទ្វីបាទដែលពួកគាត់ទាំងអស់គ្នារស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងស្តុកស្ទុនបាទដែលផ្ញើថវិកាតាមរយៈចៅឡុងកកដាបាទដែលនឹងមានអ្នកចូលរួមអ្នកមីងសាវ័យបាទក្រុមនឹងក្រុមគ្រួសារកូនធัวកូនអាចបាទនឹងមីងអាចនឹងមីងសៃឡានឹងមីងសារីម៉ៅបាទដែលគាត់បានចូលរួមថវិកាដើម្បីផ្ញើបាទផ្ញើជូនខ្ញុំឲ្យធ្វើផ្ទះជូនទៅដល់ក្មួយក្មួយបាទអញ្ចឹងឃើញថាបានរួចរាល់ហើយហើយក៏សូមអំអំទាំងអស់គ្នាដែលជាម្ចាស់ជំនួយទទួលនៅមគ្គនៅផលនៅកសលបាទដែលអំបានធ្វើនេះផងបាទហើយអញ្ចឹងប្រហែលជា2ថ្ងៃទៀតអំពុំមីងគឺខ្ញុំឡើងទៅដល់ខេត្តសៀមរាបសារជាថ្មីម្ដងទៀតបាទដើម្បីធ្វើពិធីឡើងផ្ទះនិងប្រគល់ផ្ទះជូនទៅដល់ក្មួយក្មួយបាទហើយដល់ជីវៈប្រវត្តិក្មួយក្មួយទាំងបួនអំពុំមីងក៏បានដឹងហើយក៏ជាក្មេងកំព្រាបាទឪពុកម្ដាយស្លាប់ចោលអស់បាទនៅបន្សល់ទុកបាទបងប្អូន4នាក់មករស់នៅក្នុងផ្ទះស្លឹកបាក់បែកអត់មានជញ្ជាំងអត់មានទ្វារមើលទៅគេថាវេទនាមែនទែនអំពុំមីងបាទហើយទាំងអស់នេះហើយគឺគុំតបានគុណបំណាច់របស់អំអំបាទមានសធាជ្រះថ្លានៅក្នុងការបាទបរិច្ចាគថវិកាផ្ទាល់ខ្លួនបាទដើម្បីឲ្យខ្ញុំយកធ្វើជូនគាត់ឲ្យបានរស់នៅសុខស្រួលលែងតែទឹកភ្លៀងលែងលំបាកលែងរងាទៀតហើយអំពុំមីងបាទហើយខ្ញុំបាទពុទ្ធនេះក៏មានទឹកចិត្តសប្បាយរីករាយខ្លាំងមែនទែនបាទនៅពេលដែលបានជួយពួកគាត់ឲ្យឆ្លងផុតពីក្តីលំបាកទាំងអស់នេះបាទខ្ញុំបាទក៏សប្បាយចិត្តខ្លាំងមែនទែនបាទបាទអញ្ចឹងក៏សូមគោរពអញ្ជើញបាទអំពុមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទទាំងអស់គ្នាតាមដានទស្សនានៅសកម្មភាពជាងបន្តទៅទៀតបាទThank you.
พี่เอาผมติดกับโต๊ะI
Mày để cho nó mày. Đừng để cho nó mày giờ.
ที่เรานี่ทางไว้มุ้ยไปดาวบ่ไม่ซาวพวกนั้นมีกันเอาดาเจ๊ไอ้เจ๊ต้องที่อยู่มีไอ้ลึกที่บ่งลึกที่ตึกบ่
ใหญ่